The planet is reeling under extreme weather. Global temperatures are soaring to historic បាទជំរាបសួរបងប្អូនពុកម៉ែថ្ងៃនេះយើងមានព័ត៌មាន On Monday, ថ្មី the world's មួយទៀត two ហើយគឺ biggest ចេញ carbon ពី emitters, the United ការ States ផ្សាយ and ពី China, សារព័ត៌មាន Reuters បងប្អូនបាទនេះគឺជារូបភាពបំរែបំរួលអាកាសធាតុលើពិភពលោកយើងហើយបងប្អូនមានទាំងអាស៊ីមានទាំងអឺរ៉ុបមានទាំងសហរដ្ឋអាមេរិកជាពិសេសសហរដ្ឋអាមេរិកនេះតែម្ដងបងប្អូនបាទគឺថាត្រូវបានវិបត្តិគេហៅថាមានវិបត្តិរលកកម្ដៅបងប្អូនបានន័យថាការបំរែបំរួលអាកាសធាតុនេះគឺមានវិបត្តិធ្ងន់ធ្ងរណាស់បងប្អូនបង្កធ្ងន់ធ្ងរណាស់ដល់ពិភពលោកយើងទាំងមូលបងប្អូនបាទជាពិសេសគឺសហរដ្ឋអាមេរិកនេះតែម្ដងបាទគឺថានៅតាមរដ្ឋច្រើនណាស់បាទគឺទីតំបន់ Phoenix បាទArizona គឺថាពោពេញទៅដោយគេហៅថារលកកម្ដៅរហូតដល់មានភ្លើងឆេះព្រៃបំណាក់ស្រុតបាទរំជួយដីបាទរួមទាំងទឹកភ្លៀងចំនួនទឹកភ្លៀងច្រើនណាស់បងប្អូនបាទឥឡូវនេះយើងមានព័ត៌មានមួយចង់បង្ហាញបងប្អូនពីការព្រួយបារម្ភរបស់ពិភពលោកបាទពិភពលោកនេះបង្កដោយប្រទេសធំមហាអំណាចនៃពិភពលោកយើងនេះគឺមានពីរប្រទេសធំយើងអាចរាប់បានថាសហរដ្ឋអាមេរិកនិងប្រទេសចិនតែម្ដងបាទសហរដ្ឋអាមេរិកនេះគឺជាប្រទេសដែលបំពុលបរិយាកាសផែនដីនឹងទី1លើពិភពលោកបាទគឺថាឧស្សាហកម្មខ្លាំងបន្ទាប់មកចិនក៏មិនណយដែរបាទទី3នោះគឺឥណ្ឌានេះតែម្ដងដូចខ្ញុំបានជូនព័ត៌មានទៅបងប្អូនហើយថា3ប្រទេសនេះគឺថាមិនណយទេបាទមិនណយទេបាទឥឡូវយើងត្រឡប់ទៅស្ដាប់ព័ត៌មានដែលរាយការណ៍ដោយ Reuters យើងខ្ញុំនឹងសូមប្រែសម្រួលជូនបងប្អូនបាទនេះគឺជាអង្សាហើយ56អង្សាវាស្មើនឹង133 Fahrenheit បាទនេះនៅសហរដ្ឋអាមេរិកបងប្អូន organization. Scientists say the target of keeping global warming within 1. បាទហើយថ្ងៃអង្គារនេះដែរបងប្អូនគឺថាមានគេហៅថាបេសកជនអាកាសធាតុសហរដ្ឋអាមេរិកគឺលោក John Kennedy បានជួបជាមួយនឹងសម្ភាគីចិនគឺលោក Xia Zhenhua នៅឯទីក្រុងប៉េកាំងដោយជំរុញឲ្យមានសកម្មភាពរួមគ្នាដើម្បីកាត់បន្ថយនៃការបំរែបំរួលអាកាសធាតុបាទពិភពលោករងគ្រោះដោយសារភ្លើងឆេះព្រៃទឹកជំនន់ខណៈអាមេរិកនិងចិនពិភាក្សាគ្នាអំពីវិបត្តិអាកាសធាតុនៅអាស៊ីអឺរ៉ុបនិងសហរដ្ឋអាមេរិកបានរងនៅកម្ដៅកាលពីថ្ងៃច័ន្ទខណៈដែលសីតុណ្ហភាពពិភពលោកបានកើនឡើងដល់កម្រិតខ្ពស់គួរឲ្យព្រួយបារម្ភហើយមេដឹកនាំសហរដ្ឋអាមេរិកបានព្យាយាមធ្វើទំនាក់ទំនងការទូតអាកាសធាតុជាមួយនៅប្រទេសចិនឡើងវិញនៅសហរដ្ឋអាមេរិកត្រូវបានភ្លើងឆាបឆេះកម្ដៅបាទដែលត្រូវបានកំណត់ត្រានៅភាគខាងលិចនិងខាងត្បូងដែលមានភ្លៀងធ្លាក់ដោយទឹកជំនន់និងភាគឦសាននិងបានបក់ដោយផ្សែងភ្លើងឆេះព្រៃនៅកណ្ដាលភាគពាយ័ព្យប៉ែកខាងលិចកន្លែងចំណតរថយន្តមួយនៃសហរដ្ឋអាមេរិកបានឡើងកម្ដៅនៅភាគខាងលិចហើយបានធ្វើឲ្យសីតុណ្ហភាពនៅវាលខ្សាច់ជាពិសេសនៅតំបន់ Death Valley នៃរដ្ឋ California បានឡើងកម្ដៅរហូតដល់128 Fahrenheit បាទគឺស្មើនឹង53អង្សាសេដោយបងប្អូនបានឃើញមិញហើយតំបន់វាលខ្សាច់នៅរដ្ឋ Death Valley បាទគឺមានកម្ដៅរហូតដល់53អង្សាសេគឺស្មើនឹង128 Fahrenheit បងប្អូនបាទមិនធម្មតាទេ La Palma, with over 300 firefighters working to contain a raging forest fire. របាយការណ៍នេះគឺចេញកាលពីថ្ងៃអាទិត្យក្នុងចំណោមសីតុណ្ហភាពខ្ពស់ជាងគេបំផុតដែលបានកត់ត្រានៅលើផែនដីក្នុងរយៈពេល90ឆ្នាំសំទុះបងប្អូនមិនធម្មតាបងប្អូនបាទ53អង្សានៅសហរដ្ឋអាមេរិកដែលបានកើតឡើងនៅរដ្ឋ Death Valley តំបន់វាលខ្សាច់មិនធម្មតាទេបងប្អូនហើយគឺថា128 Fahrenheit បាទនៅស្រុកគេប្រើ Fahrenheit ហើយយើងនេះគេហៅអង្សាសេបាទគឺស្មើនឹង53អង្សាសេបាទកាលពីថ្ងៃច័ន្ទដែលគូកងនឹងកំណត់ត្រាប្រវត្តិសាស្ត្ររយៈពេល18ថ្ងៃជាប់គ្នាលើសពី110 Fahrenheit ជាមួយនឹងការព្យាករណ៍ដែលបង្ហាញពីកំណត់ត្រា
ទំនងជានឹងបន្តយ៉ាងហោចណាស់សូមយ៉ាងហោចណាស់មួយសប្តាហ៍បានន័យថាមួយសប្តាហ៍នេះជាប់គ្នាបាទគេអាចរាប់ថយក្រោយថា18ថ្ងៃនេះមានសីតុណ្ហភាពនិងការបម្រែបម្រួលអាកាសធាតុជាពិសេសរលកកម្ដៅបងប្អូនគឺឡើងដល់114 Fahrenheit វាស្មើនឹង 45.5 អង្សាសេបាទអញ្ចឹងបានន័យថាពិភពលោកយើងនេះគឺមានការប្រែប្រួលអាកាសធាតុហើយបងប្អូនដូច្នេះសូមឲ្យប្រជាពលរដ្ឋមេត្តាការពារថែរក្សាសុវត្ថិភាពហើយការបម្រែបម្រួលអាកាសធាតុនេះគឺថាធ្វើឲ្យមានរលកកម្ដៅមានទឹកជំនន់មានភ្លើងឆេះព្រៃបាទគឺមិនធម្មតាទេដូច្នេះសូមបងប្អូនការពារថែរក្សាខ្លួនបងប្អូនបាទរលកកម្ដៅនៅសហរដ្ឋអាមេរិកស្របពេលជាមួយនឹងសីតុណ្ហភាពខ្លាំងនៅកន្លែងផ្សេងទៀតទូទាំងអត្តកូលខាងជើងគឺប្រទេសសហរដ្ឋអាមេរិកនេះតែម្ដងត្រូវបានវាយប្រហារដោយរលកកម្ដៅច្រើនជាងគេវាអាចដែរបងប្អូនពីព្រោះសហរដ្ឋអាមេរិកនេះហើយដែលបង្កគេហៅថាបង្កផ្សែងភ្លើងបាទឧស្សាហកម្មច្រើនជាងគេលើពិភពលោកបាទបន្ទាប់ពីសហរដ្ឋអាមេរិកទៅគឺប្រទេសចិនបាទហើយប្រទេសឥណ្ឌាក៏អញ្ចឹងដែរគឺថាប្រទេសទាំង3នោះត្រូវតែមានការប្រជុំប៉ុន្តែឥឡូវនេះគឺការប្រជុំមិនមែនត្រឹមតែសហរដ្ឋអាមេរិកទេគឺបណ្ដាប្រទេស G20 រួមទាំង G7 ក៏បានប្រជុំដែរគឺអ្វីដែលគេប្រជុំគេនិយាយនោះគឺការព្រួយបារម្ភអំពីវិបត្តិសេដ្ឋកិច្ចវិបត្តិបម្រែបម្រួលអាកាសធាតុរួមទាំងបញ្ហាអ៊ុយក្រែននៅប្រទេសរុស្ស៊ីហើយអ្វីដែលធ្វើឲ្យមានដែលជាដើមចមរបស់ប្រទេសពិភពលោកនោះវិបត្តិសេដ្ឋកិច្ចពិភពលោកនោះគឺសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីបាទគឺវាពាក់ព័ន្ធគ្នាបងប្អូនហើយក៏វាប៉ះពាល់ដែរក្នុងការបម្រែបម្រួលអាកាសធាតុពីព្រោះការប្រើកាំភ្លើងប្រើអាវុធកណ្ដុងវាបានបញ្ចេញមេតានបាទវាបានបញ្ចេញឧស្ម័នមេតានបងប្អូនបាទធ្វើឲ្យការចម្រាញ់ប្រេងខ្មៅនឹងដែរ fossil ចម្រាញ់យកប្រេងឆៅនេះគឺវាបង្ហាញបំផ្លាញសុទ្ធសាធនៅផែនដីយើងតែម្ដងបាទហើយថ្មីនេះសូមជម្រាបបងប្អូនថានៅឯប្រទេសឥណ្ឌាក៏បានប្រជុំគេហៅថា G20 តាក់ទងទៅនឹងវិបត្តិសេដ្ឋកិច្ចបាទប្រទេសទាំងនោះកំពុងតែប្រជុំដោយរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុទាំងអស់ទាំង7ប្រទេសមុននឹងឈានទៅដល់ G20 បាទបងប្អូនឥឡូវនេះយើងសូមត្រឡប់ទៅបន្តទៀតតាក់ទងទៅនឹងព័ត៌មានអំពីការបម្រែបម្រួលអាកាសធាតុនេះលោក John Kennedy សំទោសលោក John Kerry បាទនេះហើយលោក John Kerry គឺជាបេសកជនពិសេសទទួលបន្ទុកផ្នែកបម្រែបម្រួលអាកាសធាតុរបស់សហរដ្ឋអាមេរិកបាទគឺលោកបានមកប្រទេសចិនបាទគាត់បានជួបនឹងអ្នកបម្រែបម្រួលអាកាសធាតុដែរដែលមកពីប្រទេសចិននោះយើងបានជម្រាបឈ្មោះជូនហើយបាទចំណែកឯប្រទេសចិននោះក៏មិនបង្អង់ដែរគឺកម្ដៅរលកកម្ដៅក៏បានបង្កើននៅឯប្រទេសចិនដែរពីព្រោះយើងដឹងហើយថាប្រទេសចិននិងសហរដ្ឋអាមេរិកនេះគឺជាប្រទេសដែលបញ្ចេញបម្រែបម្រួលអាកាសធាតុគេហៅថាឧស្ម័នផ្ទះកញ្ចក់ខ្លាំងជាងគេនៅប្រទេសចិននៅតំបន់ដាច់ស្រយាលពាក្យភាយ័ព្យបងប្អូនគឺនៅតំបន់សានប៉ាវត្រូវបានគេដាក់ជាកំណត់ត្រាទៅហើយបាទគឺចុះបញ្ជី52.2 អង្សាសេបងប្អូនស្មើនឹង126 Fahrenheit ភ្លើងឆេះព្រៃនៅអឺរ៉ុបបានផ្ទុះឡើងមុនរលកកម្ដៅទី2ក្នុងរយៈពេល2សប្តាហ៍ដែលត្រូវបានកំណត់ថានឹងបង្កើនសីតុណ្ហភាពឡើងដល់48អង្សាស្មើនឹង118 Fahrenheit ខណៈដែលអាជ្ញាធរក្នុងប្រទេសអ៊ីតាលីនិងបារាំងចេញផ្សាយព័ត៌មានអំពីសុខភាពតាក់ទងនឹងកម្ដៅរលកកម្ដៅនេះដែរបានន័យថាពិភពលោកមានការព្រួយបារម្ភខ្លាំងទៅហើយសូមជម្រាបបងប្អូនថាអឺរ៉ុបអាស៊ីសហរដ្ឋអាមេរិកនេះកំពុងតែប្រជុំគ្នាដុតដៃដុតជើងមែនទែនជាពិសេសបារាំងគឺជាប្រធានបាទសូម្បីតែនៅតំបន់ Phoenix របស់សហរដ្ឋអាមេរិកដែលមានអាកាសធាតុក្តៅការអូសបន្លាយនៃកម្ដៅខ្លាំងបានប៉ះពាល់ដល់មនុស្សនិងដែលគួរឲ្យព្រួយបារម្ភមែនទែនអង្គការសប្បុរសធម៌ Salvation Army បានបើកមជ្ឈមណ្ឌលត្រជាក់ចំនួន11កន្លែងមជ្ឈមណ្ឌលត្រជាក់នឹងភាសាអង់គ្លេសគេហៅថា cooling center បងប្អូនអានឹងគឺជាមជ្ឈមណ្ឌលនឹងចល័តសម្រាប់នៅតំបន់ណាដែលក្តៅខ្លាំងចឹងទៅគេដឹកទៅតំបន់នោះដើម្បីឲ្យប្រជាជនគាត់ទៅជ្រកកោននៅកន្លែងនោះ
គឺតំបន់នោះគឺមានគេហៅថាម៉ាស៊ីនត្រជាក់ឬក៏អីមួយដើម្បីឲ្យប្រជាជនទៅអាចទៅរកទីទួលសុវត្ថិភាពអាចទៅការពារកម្ដៅនៅទីនោះបានបងប្អូនបាទបានន័យថានៅសហរដ្ឋអាមេរិកនោះគឺមានអង្គការមនុស្សធម៌មួយអង្គការមនុស្សធម៌ហ្នឹងគឺធ្វើតែគេហៅថាមជ្ឈមណ្ឌលចល័តបងប្អូនអាហ្នឹងគេហៅថាអង់គ្លេសគេហៅថា cooling center ដើម្បីជួយសង្គ្រោះដឹកយកទៅទីតាំងតំបន់ដាច់ស្រយាលដែលមានអាកាសធាតុក្តៅតែម្ដងបាទនេះហើយគឺជាលោកគេហៅថា John Kerry បាទគឺជាបេសកជនហើយបងប្អូនលោក Scott Johnson អ្នកនាំពាក្យរបស់អង្គការនៅភាគនិរតីនៃសហរដ្ឋអាមេរិកបាននិយាយថាកម្ដៅខ្លាំងគឺជាគ្រោះមហន្តរាយធម្មជាតិរបស់រដ្ឋ Arizona ដូច្នេះសម្រាប់កងទ័ពសង្គ្រោះគឺជាការឆ្លើយតបនឹងគ្រោះមហន្តរាយនេះបងប្អូនខ្ញុំសូមជម្រាបបងប្អូនបន្តិចគឺថាឥណ្ឌាកាលពីប្រហែលឆ្នាំមុននោះបងប្អូនដឹងទេស្លាប់ដោយសារកម្ដៅដើរដួលតែម្ដងគឺក្ដៅណាស់បាទចឹងទេបើសិនជាពិភពលោកបាទមហាអំណាចមិននាំគ្នាដោះស្រាយបញ្ហាឡើងកម្ដៅនេះទេគឺថាពិបាកហើយបងប្អូនបាទកម្ដៅបានសម្លាប់មនុស្ស425នាក់នៅក្នុងតំបន់ Maricopa Country នៃតំបន់ Phoenix កាលពីឆ្នាំមុនដូច្នេះអង្គភាពចល័ត Salvation Army ចែកចាយទឹកត្រជាក់មួកលេលាបស្បែកការពារកម្ដៅថ្ងៃនិងឧបករណ៍អនាម័យដែលត្រូវការជាបន្ទាន់ដល់អ្នកខ្វះខាតអ្នកវិទ្យាសាស្ត្របានព្រមានជាយូរមកហើយថាការប្រែប្រួលអាកាសធាតុដែលបណ្ដាលមកពីការបញ្ចេញឧស្ម័ន CO2 ពីការដុតឥន្ធនៈហ្វូស៊ីលនឹងធ្វើឲ្យរលកកម្ដៅកាន់តែញឹកញាប់ធ្ងន់ធ្ងរនិងអាចបង្កដល់ការស្លាប់របស់មនុស្សយើងបានពួកគេនិយាយថារដ្ឋាភិបាលត្រូវចាត់វិធានការយ៉ាងខ្លាំងដើម្បីកាត់បន្ថយការលុបចោលដើម្បីការពារមហន្តរាយអាកាសធាតុនៅថ្ងៃអង្គារនេះបេសកជនអាកាសធាតុសហរដ្ឋអាមេរិកលោក John Kerry បានជួបសម្ភាគីចិនលោក Chiang Xin-hua នៅក្នុងទីក្រុងប៉េកាំងដោយជំរុញឲ្យមានសកម្មភាពរួមគ្នាដើម្បីកាត់បន្ថយការបម្រែបម្រួលអាកាសធាតុក្នុងរយៈពេល3ថ្ងៃខាងមុខយើងសង្ឃឹមថាយើងអាចចាប់ផ្ដើមចាត់វិធានការធំៗមួយចំនួនដែលនឹងបញ្ជូនសញ្ញាមួយទៅកាន់ពិភពលោកនិងគោលបំណងដ៏ធ្ងន់ធ្ងររបស់ប្រទេសចិននិងសហរដ្ឋអាមេរិកដើម្បីដោះស្រាយហានិភ័យការគំរាមកំហែងការប្រឈមចំពោះមនុស្សជាតិទាំងអស់ដែលបង្កឡើងដោយមនុស្សខ្លួនឯងនេះបើតាមលោក John Kennedy បានមានប្រសាសន៍ចំណែកនៅឯប្រទេសកូរ៉េខាងត្បូងមានភ្លៀងធ្លាក់យ៉ាងគំហុកបានបណ្ដាលឲ្យមនុស្សស្លាប់កើនឡើងដល់40នាក់ទៅហើយដោយសារតែការបាក់ច្រាំងទន្លេបង្កជាទឹកភ្លៀងជំនន់ធំបាទបងប្អូននៅតំបន់អឺរ៉ុបវិញបាទក្រសួងសុខាភិបាលរបស់ប្រទេសអ៊ីតាលីកាលពីថ្ងៃច័ន្ទបានចេញសេចក្តីជូនដំណឹងអំពីអាកាសធាតុក្រហមដែលជាសញ្ញានៃការគំរាមកំហែងសុខភាពដែលអាចកើតមានចំពោះប្រឈមជាមួយនឹងកម្ដៅថ្ងៃនឹងបងប្អូនរលកកម្ដៅនឹងបាទហើយទីក្រុងប្រហែលជា20ក្នុងចំណោមទីក្រុងទាំង27របស់ប្រទេសអ៊ីតាលីនោះគឺមានការគំរាមកំហែងមែនទែនដោយរលកកម្ដៅបាទហើយមានការកើនឡើងគេរំពឹងថានឹងអាចកើនដល់23ទីក្រុងក្នុងចំណោម27ទីក្រុងបាទឥឡូវនេះគឺមិនធម្មតាទេចំពោះគេហៅថាការបម្រែបម្រួលអាកាសធាតុគឺមានការកត់សម្គាល់គួរឲ្យបារម្ភមែនទែនចំពោះពិភពលោកយើងនេះបងប្អូនបាទទីភ្នាក់ងារសន្តិសុខសាធារណៈរបស់ប្រទេសបារាំងបាននិយាយថាអាកាសធាតុក្តៅខ្លាំងនាពេលបច្ចុប្បន្ននេះប្រហែលជាចូលមន្ទីរពេទ្យឬអាចឲ្យមនុស្សស្លាប់ជាច្រើនដោយសារតែរលកកម្ដៅបានកើតឡើងស្ទើរតែរៀងរាល់រដូវក្ដៅចាប់តាំងពីឆ្នាំ2015មកម្លេះអង្គការអូតូនិយមពិភពលោកបាននិយាយថាកម្ដៅខ្លាំងនិងទឹកភ្លៀងត្រូវបានគេរំពឹងថានឹងបន្តដល់ត្រឹមខែសីហាខាងមុខតែប៉ុណ្ណោះបងប្អូននេះគឺជា graphic របស់សារព័ត៌មាន Reuters គាត់បានគូសបង្ហាញ
ថ្ងៃ1ថ្ងៃ2ថ្ងៃ5ថ្ងៃ7ថ្ងៃ9 July នេះបាទមានការឡើងកម្ដៅបាទនៅតំបន់អឺរ៉ុបនៅចិនរហូតដល់អាមេរិកគឺខ្លាំងមែនទែនគួរឲ្យកត់សម្គាល់ខ្លាំងមែនទែនបងប្អូន 43.3 degree ខាងលើបងប្អូនបាទបាទហើយនេះគឺជាភ្លើងឆេះព្រៃនៅតំបន់អឺរ៉ុបនិងអាមេរិកហើយក្រហមនេះភ្លើងឆេះព្រៃហើយលឿងនេះគឺថាសញ្ញាប៉ះពាល់បងប្អូនបាទសូមអរគុណបងប្អូនដែលបានតាមដានកុំភ្លេចជួយចុច Channel Subscribe ដើម្បីទទួលបានវីដេអូថ្មីបាទហើយសូមបញ្ជាក់ថារូបភាពរួមទាំងវីដេអូនេះគឺយើងបានមកពីសារព័ត៌មាន Reuters បាទសូមអរគុណសូមជម្រាបលា